មកដឹងពីមូលហេតុពិធីការនីសុខសមាវតីនៅតែមិនដឹកដៃគូស្នេហ៍ជាកីឡាករបាល់ទាត់ចូលរោងជ័យក្នុងពេលដែលនាងតាំងពីបានប្រុសក្មេងថ្នមចិត្តគឺកាន់តែលេងខ្លួនកាន់តែស្រស់ស្រាយកាន់តែបង្អួតភាពរ៉ូមែនទិកនិងហ៊ានទាំងប្រកាសប្រាប់អ្នកគាំទ្រថាបាត់មុខគ្នាមិនបានទៅហើយនោះ មិនមែនដែលសាររៀងចានោះទេតែពិធីការនីអ្នកនាងសុកសមាវតីហាក់បង្ហាញឲ្យឃើញកាន់តែច្បាស់ថាមង្គលការមិនស្ថិតនៅក្នុងផ្នត់គំនិតរបស់នាងដោយគ្រាមនុស្សឡើយដោយនាងធ្លាប់ទាំងលើកឡើងថានាងធ្លាប់រៀបការយ៉ាងកក្រើកអ្នកសិល្បៈរួចម្ដងហើយប៉ុន្តែចុងក្រោយមង្គលការដែលបានធ្វើឡើងយ៉ាងកក្រឹកកក្រែងនាងគ្រានោះនៅតែមិនអាចចងភ្ជាប់ចំណងស្នេហ៍របស់នាងនឹងស្វាមីបានដែលធ្វើឲ្យនាងយល់ថាមង្គលការនឹងមិនអាចដាក
ិនខុសពីប្តីប្រពន្ធតែនៅតែមិនអើពើនឹងពិធីមង្គលការណាមួយនាងនិងកីឡាករបាល់ទាត់រូបនេះហាក់មិនខ្វល់ពីការសាច់យំរបស់មនុស្សទាំងឡាយដែលលើកឡើងថា AK7 ជាជំរឿននៃសម្រស់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ HSKL ជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងម៉ាក KKH និងផលិតផលសុទ្ធសុទ្ធជាច្រើនផ្សេងទៀតមកពីកូរ៉េមជ្ឈមណ្ឌលកែសម្ផស្សអាយ៉ាមយុតិធីណេជំនាញបងខ្លាញ់សម្រក់រៀងដោយដុកទ័រអេកទេសមកពីប្រទេសបារាំងផ្ដល់ជូនតម្លៃពិសេសត្រឹមតែ499ដុល្លារតែប៉ុណ្ណោះថេនសៃយូជីភេទជ្ជៈជំនួយសុខភាពមកពីប្រទេសថៃចែករង្វាន់មហាសាលសុភាស្គីនខែមានលក់ផលិតផលធម្មជាតិបំបត្តិមុនជួមនិងព្យាបាលស្បែកមុខអានគីតឡុនមានលក់ឈុតមុខ 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin ម៉ានុតគុតគងហូលផាមួងខ្មែរគ្រប់ប្រភេទចង់បានអាហារគ្មានជាតិគីមីផលិតផលខ្មែរផ្លែឈើស្រស់ស្រស់សូមចូលទៅកាន់ Page ផ្សារធម្មជាតិ24ផលិតផលធម្មជាតិ ONM អ្នកឯកទេសព្យាបាលគ្រប់បញ្ហាស្បែកមុខបនសាបជាតិគីមីជួយចិញ្ចឹមនិងបំប៉នស្បែកមុខធ្វើឲ្យមុខសម៉ត់ថ្លារលោងក្មេងជាងវ័យជាមួយនឹងបទពិសោធន៍ជូចត់នេះហើយដែលនាងនឹងលោកលីវ៉ាហេតដែលក្នុងពេលបច្ចុប្បន្នគឺមិនខុសពីប្តីប្រពន្ធតែនៅតែមិនអើពើនឹងពិធីមង្គលការណាមួយនាងនឹងកីឡាករបាល់ទាត់រូបនេះហាក់មិនខ្វល់ពីការសាច់យំរបស់មនុស្សទាំងឡាយដែលលើកឡើងថានាងនឹងប្រុសក្មេងស្និទ្ធគ្នាដល់ម្លឹងទៅហើយហេតុអ្វីមិនប្រញាប់រៀបការឲ្យពេញមុខពេញមាត់នោះផងនាងកាន់តែបង្កើននូវភាពផ្អែមល្ហែមទ្វេដងទាំងនៅក្នុងសង្គម Facebook TikTokនឹងនៅក្រៅឆាកដោយបានទាំងប្រើពាក្យហៅគ្នាថាប្តីប្រពន្ធនៅចំពោះមិត្តភក្តិមួយចំនួនឲ្យគេឯងច្រណែនផងបើទោះជាអ្នកទាំងពីរមិនទាន់មានចំណងអាពាហ៍ពិពាហ៍ណាមួយអ្នកខ្លះយល់ថាផ្លូវដែលនាងកំពុងដើរគឺជាគំរូមួយមិនល្អនៅក្នុងសង្គមដោយសារតែនាងគឺជាតារាល្បីប៉ុន្តែទស្សនៈដែលបន្តយល់ឃើញបែបនេះលែងជាគំនិតរបស់តារាសិល្បៈទៀតហើយដោយសារតែក្នុងសិល្បៈមិនមែនមានតែនាងម្នាក់ទេដែលបង្ហាញភាពផ្អែមល្ហែមដោយអ្នករៀបការហើយទាំងមិនទាន់មានពិធីចូលរោងជ័យក្រឡេកទៅមើលតារាសិល្បៈជាច្រើនផ្សេងទៀតក៏មានទំនាក់ទំនងបែបនេះដូចគ្នាដោយអ្នកខ្លះមិនត្រឹមតែរួមរស់គ្នាក្រោមដំបូលតែមួយដោយបើកចំហប៉ុណ្ណោះទេគឺថែមទាំងពពោះនិងបង្កើតកូនយ៉ាងមានសុភមង្គលហើយមិនរវល់នឹងពិធីមួយនេះផងតារាសិល្បៈខ្លះទាល់តែមានកូនមួយពីរហើយទើបចំណាយលុយរៀបការនាងកាន់តែបង្ហាញនៅមោទនភាពនៅពេលដែលនាងនិងលោកលីវ៉ាហេតកាន់តែស្រឡាញ់គ្នាកាន់តែយល់ចិត្តគ្នាស្របគ្នាដែលនាងក៏មើលឃើញថាមិនមែនមានតែរូបនាងនោះទេដែលស្រឡាញ់ល្អអើទាំងមិនទាន់រៀបការយ៉ាងណាមិញមានការយល់ស្របថាផ្លូវដែលសុខសមាវតីនិងគូស្នេហ៍កំពុងដើរលែងជារឿងអាក្រក់មើលដូចមុនទៀតហើយដោយសារតែក្នុងបរិបទបច្ចុប្បន្នសង្គមកម្ពុជាកាន់តែបើកទូលាយដល់សិទ្ធិអ្នកដែលមានស្នេហានិងយល់ថាគំនិតប្រពៃណីលែងជាបន្ទុករបស់បុរសនារីដែលមានស្នេហ៍ស្មោះនឹងគ្នាម្យ៉ាងមកពីមង្គលការដែលចងភ្ជាប់គ្នាក៏ធ្វើឲ្យគូស្នេហ៍មួយចំនួនរងការបាក់បែកប្រកបដោយភាពអាម៉ាស់នោះផងទើបអ្នកសិល្បៈប៉ុន្មានគូចុងក្រោយជ្រើសយកផ្លូវរួមរស់ជាមួយគ្នាដោយមិនមានមង្គលការសិនហើយបើទំនាក់ទំនងកាន់តែល្អប្រសើរឬឈានដល់មានបត្រាបត្រីនឹងគ្នាដែលប្រកាសថាលែងមានបញ្ហាប្រឆាទើបចាប់ដៃគ្នារៀបការឲ្យផ្អើលអ្នកសិល្បៈតែបើមានរឿងប្រេះស្រាំក៏បែកគ្នាស្ងាត់ស្ងាត់សុខសមាវតីតែងតែលើកឡើងដដែលជាដដែលថានាងធ្លាក់ខ្លួនមេម៉ាយរួចម្ដងហើយដូច្នេះនាងមិនចង់មេម៉ាយជាលើកទី2ឡើយតែក៏មិនមែនមានន័យថានាងនិងលោកលីវ៉ាហេតមិនទាន់ប្រកាសចិត្តនឹងគ្នានឹងនៅបន្តរួមរស់ក្នុងសភាពបែបនេះដោយមិនខ្វល់ពីអពីពិពីនោះដែរគឺនាងនឹងចាប់ដៃគូស្នេហ៍ចូលរោងការនៅពេលវេលាអំណោយផលក្នុងពេលខាងមុខដោយគ្រាន់តែមិនទាន់កំណត់ថាពេលណាព្រោះតែនាងយល់ថាបើបង្ខំចិត្តរៀបការដោយមិនទាន់ប្រើពេលស្វែងយល់ចិត្តគ្នាក៏មិនមែនជាជម្រើសល្អសម្រាប់អ្នកចង់បានគ្រួសារមួយនោះដែរសុខសមាវតីប្រកាសថាបើនាងរៀបការពេលណានឹងឃើញប៉ុន្តែមិន
ងគោលការណ៍លើកទី2គឺលុត្រាតែការងារនិងមុខជំនួញរបស់នាងនិងគូស្នេហ៍រឹងមាំជាងនេះម្យ៉ាងនាងចង់ឲ្យនាងច្បាស់លាស់ 100% សិនថាលោកលីវ៉ាហេតពិតជាអាចកាន់ដៃនាងដល់ថ្ងៃអនាគតបានដោយមិនរបូតនៅពាក់កណ្ដាលទីដោយឪពុកកូនស្រីរបស់នាងដែលជាអតីតស្វាមីនោះផងទើបនាងចេះតែពន្យាពេលរឿងរៀបការតែបង្កើនទំនាក់ទំនងផ្អែមល្ហែមជាមួយគូស្នេហ៍AK7 ជាជំរឿននៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដ HSKL ជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងម៉ាក KKH និងផលិតផលសុទ្ធសុទ្ធជាច្រើនផ្សេងទៀតមកពីកូរ៉េមជ្ឈមណ្ឌលកែសម្ផស្សអាយ៉ាមយូទីធីណេជំនាញបងខ្លាញ់សម្រាប់រៀងដោយដុកទ័រអេកទេសមកពីប្រទេសបារាំងផ្ដល់ជូនតម្លៃពិសេសត្រឹមតែ499ដុល្លារតែប៉ុណ្ណោះហេតសាយយូជីភេទជ្ជៈជំនួយសុខភាពមកពីប្រទេសថៃចែករង្វាន់មហាសាលសុភាស្គីនខែមានលក់ផលិតផលធម្មជាតិបំបាត់មុនជួមនិងព្យាបាលស្បែកមុខអានគ្រីតឡុនមានលក់ឈុតមុខ 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin ម៉ានុតគុតគងហលផាមួងខ្មែរគ្រប់ប្រភេទចង់បានអាហារគ្មានជាតិគីមីផលិតផលខ្មែរផ្លែឈើស្រស់ស្រស់សូមចូលទៅកាន់ផេកសាធម្មជាតិ24ផលិតផលធម្មជាតិ ONM អ្នកឯកទេសព្យាបាលគ្រប់បញ្ហាស្បែកមុខបនសាបជាតិគីមីជួយចិញ្ចឹមនិងបំប៉នស្បែកមុខធ្វើឲ្យមុខសរម៉ត់ថ្លារលោងក្មេងជាងវ័យ